ប្រេសិទ្ធសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិបានចោតសួររដ្ឋាភិបាលកម្ពុជាអំពីការចាប់ខ្លួនចោតប្រក annt និងកាត់ទោសកម្មជនការពីប្រធានក្នុងខេត្តរតនគិរីលោកឈនផល្លាដែលត្រូវបានចាប់ខ្លួនការពីខេត្តកញ្ញាឆ្នាំ2021ការចោតសួរនោះធ្វើឡើងក្នុងលិខិតមួយច្បាប់ចុះថ្ងៃទី4ខែឧសភាឆ្នាំ2022ដែលត្រូវបានបង្ហោះលើ Facebook របស់អ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិទទួលបន្តុកសិទ្ធិមនុស្សនៅ កម្ពុជាបានជួបជាមួយលេខិតឆ្លៃតបរបស់ស្ថានបេសកកម្មចិនត្រៃនៃប្រតិជានិចកម្ពុជានៅទីក្រុងស៊ឺណាវតំណាងឲ្យរដ្ឋាភិបាលកម្ពុជាប្រសិទ្ធសិទ្ធិមនុស្សទាំងនោះមានចំនួន5រូបដែលក្នុងនោះក៏មានលោកវិធិទ្ធមនតាបនអ្នករាយការពិសេសដែលពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាផងដែរអ្នករាយការពិសេសទាំង5រូបបានស្នើសុំឲ្យរដ្ឋាភិបាលកម្ពុជាផ្តល់ព័ត៌មានពេញលេញទៅលើអង្គហេតុនិងអង្គច្បាប់ដែលនាំឲ្យមានការខុំ ខ្លួនលោកឆនផាឡាបញ្យលពីហេតផលនៃការឃុំខ្លួនបណ្ដោះអាសន្នផ្ដល់ពត៌មានអំពីស្ថានភាពសុខភាពនិងលក្ខ័ណ្ឌសន្តិសុខរបស់លោកផាឡាក្នុងម្ដលឃុំឃាំងនិងផ្ដល់ពត៌មានអំពីលទ្ធផលនៃការស៊ើបអង្កេតទៅលើការវិបហារូបលោកកាលពីថ្ងៃទី8ខែកក្កដាឆ្នាំ2020ជាដើមនៅក្នុងលិខិតឆ្លើយតបមួយរបស់រដ្ឋាភិបាលកម្ពុជាចុះថ្ងៃទី20ខែមិថុនាឆ្នាំ2022ភិក្ខីកម្ពុជាបានលើកឡើងថាសកម្មភាព របបរបស់លោកឆនផាឡាបានបំពៀនសម្ដាប់ធ្នាប់សាធារណៈនិងប៉ះពាល់ដល់ទុនធានធម្មជាតិដូចមានចែងនៅក្នុងច្បាប់របស់កម្ពុជាដែលត្រូវបដិសេធនៅក្នុងសេចក្តីសន្និដ្ឋានដែលផ្ញើទៅអ្នករាយការណ៍ពិសេសរបស់រដ្ឋាភិបាលកម្ពុជាបានបញ្ជាក់ថាលោកឆនផាឡាមានចេតនាអាក្រក់ដែលបានកាប់ប្រៃឈើដុតនិងជុះឆាយដីព្រៃសម្រាប់ការកាន់កាប់ដីធ្លោខ្លួនក្នុងភូមិសមុទ្រក្រមខុំសេដាស្រុកលំផាត់ខេត្តរតនគិរីពួកគេបញ្ជាក់ថា លោកផូឡាបានបង្ដឹងផ្ដាល់ប្រជាពលរដ្ឋមូលដ្ឋានដោយយកជា ਲੈ ះការពៀបរដ្ឋាននិងធម្មជាតិប៉ុន្តែតាមពិតសម្រាប់ប្រយោជន៍ផ្ទាល់ខ្លួនតែប៉ុណ្ណោះរដ្ឋាភិបាលកម្ពុជាបញ្ជាក់ថាក្តីបារម្ភដែលកើតឡើងដោយអ្នករាយការពិសេសអំពីការឃុំឃ្លួនតាមអង្ភើចិត្តការវាយប្រហារការកំរៀងកំហែងការប្រើប្រាស់បដឧក្រិដ្ឋនិងការរំលោភសិទ្ធិមនុស្សរបស់អ្នកការពៀសិទ្ធិមនុស្សផ្នែកបរដ្ឋានមិនឆ្លោះបញ្ចាំងការពិតនិងទស្សនវិជ្ជាផ្លេចច្បាប់ក្នុងប្រទេសកម្ពុជាឡើយលោក ខនផល្លាអាយុ43ឆ្នាំត្រូវតុលាការខេត្តរតនគិរីកាត់ទោសឲ្យចាប់ពន្ធនាគារចំនួន5ឆ្នាំកាលពីចុងឆ្នាំ2021ពីបទកាប់រៀនដីឈូសឆាយក្នុងហុំពាត់កណ្កាប់ដីព្រៃដែលយោងតាមច្បាប់ស្ដីពីព្រៃឈើ មន្ត្រីសិទ្ធិមនុស្សនៅកម្ពុជាបានចាត់ទុកថាការបដិសេធទោសលោកឆនផល្លាជាចេតនាបំផាក់ស្មារតីរបស់សកម្មជនការពារប្រៃឈើដែលហ៊ានតតាំងនិងបុគ្គលប្រព្រឹត្តបទល្មើសប្រៃឈើលោកកាយភក្តីអ្នកនួមពាកសាលាដំបងខេត្តរតនគិរីប្រាប់ VOE ថារឿងក្តីរបស់លោកឆនផល្លាគឺកំពុងតែនៅក្នុងដៃរបស់ក្រមចំណុំចម្រេះហេតុនេះការសម្ដែងឲ្យមានទោសឬយ៉ាងណាគឺចាំមើលក្រោយពេលក្រមចំណុំចម្រេះសាក់ស៊ូរួចរាល់សកម្មភាព

លោកសំតតសេហាមេធាវីកាពីក្តីលោកឆនផាឡាប្រវីអូអេនៅថ្ងៃច័ន្ទនេះថាសាលាឧត្តរខេត្តត្បូងឃ្មុំនឹងប្រកាសសាលដេកាលើករណីរបស់លោកឆនផាឡានៅថ្ងៃទី13ខែកក្កដាឆ្នាំ2022ខាងមុខនេះគណៈលោកសង្ឃឹមថាតុលាការនិងមិនពញាពេលនៃការប្រកាសសាលដេកាទៀតឡើយមេធាវីរូបនេះយល់ថាការចាត់ប្រក័ណ្ណរួមទាំងការសម្ដែងឃុំឃ្លួនគុនក្តីរបស់លោកអយុធធានឹងមានភាពមិនប្រក័្ក្ដី ជ <committee su> ាក្រុមតថាឬនៃវិទ្យុធរសម្រាប់គាត់វាពិសេសគឺទាក់ទងទៅនឹងបងយើងនិយាយពីគោលការណ៍ទូបានវិទ្យុធរវាប្រយោជន៍ធម៌មិនទេហើយបងយើងនិយាយពីទាក់ទងទៅនឹងក្រុមព័ន្ធតួហ្នឹងក៏មានចក្ខុឯងដែរគឺយើងមិនត្រាវតាមរបស់ចក្ខុតែបកខ្សែទាំងរឹងអញ្ចឹងมันអាចយើងក្រាន់តែព្រលៀមទស្សនីយឬយើងក្រាន់តែឃើញថាដើម្បីបើកើតអង្ខែ១ហើយចាប់មនុស្ស១ទៀតមកដាក់ពុំងារគេវាប៉ពាល់មិនទេទៅលើសិរី ចំណែកអ្នកស្រីខាំសាលុងភិរិយារបស់លោកឆនបាឡាលើកឡើងថាអ្នកស្រីមិនបានទៅសួរសុខទុក្ខស្វាមីរបស់អ្នកស្រីជាង1ខែហើយដោយសារតែមិនមានថវិកាដើម្បីធ្វើដំណើរអ្នកស្រីថាគ្រួសារមានការលំបាកខ្លាំងក្រោយពីស្វាមីត្រូវបានចាប់ឃុំឃាំងខណៈកូនទាំង3នាក់មិនបានទៅសាលារៀននោះទេដោយសារបញ្ហាខ្វះថវិកា អ្នកស្រីចិត្តទុកកាចោលប្រកាន់ក៏ដូចជាការខំឃ្លួនស្วามីរបស់អ្នកស្រីថាມັນត្រឹមត្រូវនឹងអយុធធម៌គណៈអំពាវនាវឲ្យមានការអន្តរាគមពីស្ថាប័នព ਿਆ ពន់ឲ្យដោះលែងលោកឆានបាឡាឲ្យមានសេរីភាពឡើងវិញអត់យុត្តិធម៌ទេបងប្អូនអត់យុត្តិធម៌ទេរឿងក្នុងព័ត៌មានការពៀមិនទេទៅជិះគាត់ដាក់គុកដាក់ចោលគាត់អត់យុត្តិធម៌ទេគេឃើញចឹងបើតាម Facebook របស់អ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិស្ដីពីសិទ្ធិមនុស្សនៅកម្ពុជាទើបបីជាប្រឆោមមុខនឹង ព្រះអង្គសានៃការរឹសអង្កដយក៏លោកឆនប៉ូឡានៅតែបន្តតស៊ូមតិដើម្បីសិទ្ធិដេីតលីរបស់ជនជាតិដើមភៀតិចក្នុងការការពារប្រិយឈើនៅក្នុងខេត្តរតនគិរីនិងខេត្តមណ្ឌលគិរីពលរាមនៅលើ Facebook ឲ្យដឹងទៀតថាលោកបានចំណាយពេល10ឆ្នាំក្នុងការចងក្រងឯកសារពាក្យព័ន្ធនឹងការបំផ្លាញបរិស្ថាននិងដាក់ពាក្យបណ្ដឹងប្រឆាំងនឹងអាជ្ញាធរដែលខកខានមិនបានបំពេញកាតព្វកិច្ចការពារដេីតលីប៉ុន្តែចាប់តាំងពីខែវិច្ឆិកាឆ្នាំ201 21មកលោកត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល5ឆ្នាំក្រុមច្បាប់ស្ដីពីប្រេឈើបន្ទោបពីលោកប៉ដិសែតក្នុងការដកពាក្យបណ្ដឹងប្រឆាំងម न्त्री ចំនួន7រូបរីកាពារិច្ចធានីភ្នំពេញខ្ញុំហាណូយ VOE